ចា៎ជាកិច្ចចាប់ផ្ដើមក្រុមសិល្បៈនៃមន្ទីរវប្បធម៌វិចិត្រសិល្បៈខេត្តកណ្ដាលសូមជូនរបាំគួងសួងOh!
ដែលស្ថិតនៅក្នុងទីអារាមវត្តចាំកັບបញ្ចូលកណារាមហៅវត្តសុខស្ថិតនៅក្នុងភូមិបាឡាងខុំត្រាំលៀងស្រុករលៀងពីខេត្តកំពង់ឆ្នាំងឲ្យកូនត្រូវប្រាប់បំផុតបាត់ថ្ងៃនេះជាថ្ងៃណាស់ខាងចរិតសេរីសួស្តីអញ្ញាតប្រពៃពិធីបំផាប្រាក់មហាសាមគ្គីនិងឆ្លងស្ពានព្រឹត្តព័ន្ធបសាឆ្លងអង្គូសោឡាស្លាមប្រាំគោលដើម្បីជាបន្តក្នុងកំពង់កសាស្លាដែលឆ្លងI'm not going to do that.
គុណបុកម៉ាយបកាទេវតារសាទឹកដីរសាប្រប្រយាយទឹកដីដដំលៃទឹកដីអត់ដំអត់ដំไปดูงูเออเนี่ยนะ
Yeah, may I have a police of all kinds.
ចេញទៅនឹងទៅកោះតែអញ្ចឹងយើងអត់បានជួបបើតែយកខាងលើតអរទៅសាសន្តើតាមមកកតាំងមកមកងានកាញ់ចិត្តកំសលតាមមកកតា
ជាប់រោយតែនៅស្អែកទៀតតែយើងពន់ទៅណាហើយយើងចេះតែប្រកាសណាណាអត់ទៅបាទតាជិះចាយ5000ណាឲ្យលោកបានលោកបានថាអរគុណច្រើនអរគុណ